ម្រោងអភិវឌ្ឍន៍ទំនប់អាងទឹកលេខ ២ សម្រេចការសាងសង់បាន ៤០%។ គម្រោងអភិវឌ្ឍន៍ទំនប់អាងទឹកលេខ ២ អាចមានសមត្ថភាពស្តុកទឹកបានប្រមាណ ៨៦០ លានម៉ែត្រគូប និងក្លាយជាអាងស្តុកទឹកដែលធំជាងគេនៅកម្ពុជា មានទីតាំងស្ថិតនៅលើស្ទឹងប្រម៉ោយ ឃុំរកាត ស្រុកភ្នំក្រវាញ ខេត្តពោធិ៍សាត់។ ទំនប់អាងទឹកលេខ ២ នឹងផ្ដល់នូវអត្ថប្រយោជន៍សំខាន់ៗមួយចំនួនរួមមាន ទី១ អាចស្តុកទឹកបាន ៨៦០ លានម៉ែត្រគូប និងអាចស្រោចស្រពលើផ្ទៃដីចំនួន ២៦២,៥០០ ហិកតា ដែលនឹងផ្ដល់ទឹកប្រើប្រាស់គ្រប់គ្រាន់ពង្រីកវិសាលភាពវិស័យកសិកម្មបន្ថែមទាំងរដូវប្រាំងនិងរដូវវស្សា។ ទី២ កាត់បន្ថយបាននូវការជន់លិចលង់នៅផ្នែកខាងក្រោមទំនប់ក្នុងភូមិសាស្ត្រខេត្តពោធិ៍សាត់ដែលតែងតែបង្កគ្រោះមហន្តរាយកន្លងមក។ ទី៣ បញ្ចៀសបាននូវការខូចខាតប្រព័ន្ធធារាសាស្ត្រនិងហេដ្ឋារចនាសម្ព័ន្ធនានាដែលបណ្ដាលមកពីទឹកជំនន់ និងទី៤ ក្លាយជាតំបន់ទេសចរណ៍ធម្មជាតិដ៏មានសក្ដានុពល។ គិតត្រឹមចុងខែវិច្ឆិកា ឆ្នាំ២០២៥ គម្រោងនេះសម្រេចបានប្រមាណជាង ៤០% ដោយមានការចាប់ផ្ដើមអនុវត្តក្នុងខែមករា ឆ្នាំ២០២៥ ហើយគម្រោងបញ្ចប់នៅចុងខែធ្នូ ឆ្នាំ២០២៧។